អ្នកប្រើ iPhone បើកមុខងារមួយនេះទូរស័ព្ទដល់ទីណាក៏រកឃើញដែរ iPhone គឺជាប្រភេទទូរស័ព្ទមួយដែលអាចនិយាយបានថាមានប្រព័ន្ធសវត្ថិភាពខ្ពស់និងមានមុខងារការពារព័ត៌មានឯកជនរបស់អ្នកប្រើប្រាស់ទៀតផងអ្នកប្រើប្រាស់មួយចំនួនបានធ្លាប់ដឹងរួចមកហើយថាមុខងារ Find My គឺសម្រាប់ស្វែងរកទិដានទូរស័ព្ទរបស់អ្នកមិនថាទូរស័ព្ទនោះបិទអ៊ីនធឺណិតក៏ដោយហើយខាងក្រមនេះគឺជារបៀបនៅក្នុងការបើកដំណើរការមុខងារ Find My ដំបូងចូលទៅកាន់ setting រួចចុចលើឈ្មោះរបស់អ្នកបន្ទាប់មកចូលទៅកាន់ find my ហើយចុចលើពី find my iphone មកដល់ចំណុចនេះលោកអ្នកត្រូវបើកប៊ូតុងទាំង3នេះទាំងអស់ចម្ពោះពាក្យថា find my network គឺមានន័យថារាល់ពេលដែលទូរស័ព្ទរបស់អ្នកគ្មានបើក internet ក៏អាចស្វែងរកបានដែរបន្ទាប់ពីបើកអ្នកទាំងអស់គ្នាអាចចូលទៅកាន់ app find my ដែលមាននៅក្នុងទូរស័ព្ទផ្ទាល់ចុចលើពី device នោះអ្នកនឹងឃើញទីតាំងទូរស័ព្ទរបស់អ្នកចំណុចចុងក្រោយនេះបើសិនជាអ្នកទាំងអស់គ្នាចង់ស្វែងរក ទូរស័ព្ទរបស់ណាមួយដែលបានបាត់គឺគ្រាន់តែចូលទៅកាន់ app Find My ដដែលចុចលើពាក្យ Meet នៅខាងស្ដាំផ្នែកខាងក្រោមគេហើយចុចលើពាក្យ Hey Friend បន្ទាប់មកគ្រាន់តែបញ្ចូល Apple ID ទូរស័ព្ទដែលបានបាត់នោះវានឹងបង្ហាញទីតាំងទាំងអស់ហើយយើងអាចបញ្ជាវាឲ្យរោពីចម្ងាយបានតាមទៀតលោកអ្នកក៏អាចសិក្សាបន្ថែមតាមរយៈក្រុមហ៊ុន Apple ផ្ទាល់ហើយនេះគឺជា Link សម្រាប់ចូលទៅមើលបន្ថែមគឺ support.apple.com